จอดไหลอุดดมตุนมือหมกยมรู้ยุ่งไทรจีเนียบอมราดอกกรอกเกตรุงเปล่าเปล่าในช่วยส่งครูព្រះវិសុទ្ធជាព្រះបិតាដ៏មានឫទ្ធានុភាពសព្រកាលជាព្រះបង្កើតមេឃនិងដីខ្ញុំជឿលើព្រះយេស៊ូវគ្រីស្ទជាព្រះបុត្រាតែមួយនៃព្រះបិតាហើយជាព្រះអម្ចាស់យើងខ្ញុំព្រះអង្គមានកំណើតជាមនុស្សដោយសារព្រះវិញ្ញាណដ៏វិសុទ្ធហើយទ្រង់បានប្រសូតពីព្រះនាងរមជានីម៉ារីព្រះអង្គបានសោយទុក្ខលំបាកនៅចំណោមលោកពំពីណាព្រះអង្គត្រូវគេស្គាល់សោយទីបង្គន់ហើយព្រះសពព្រះអង្គត្រូវគេបញ្ចុះក្នុងរូងថ្មមួយព្រះអង្គបានយាងចុះទៅស្ថានក្រោមនោះដល់ថ្ងៃទី3ព្រ
ព្រះអង្គមានព្រះជន្មរស់ឡើងវិញពីចំណោមមនុស្សស្លាប់ព្រះអង្គបានយាងឡើងឋានព្រហ្មសុគទៅគង់ខាងស្ដាំព្រះជាម្ចាស់ជាព្រះបិតាដ៏មានឫទ្ធានុភាពសពប្រការព្រះអង្គនឹងយាងមកវិញដើម្បីវិនិច្ឆ័យមនុស្សទាំងរស់ទាំងស្លាប់ខ្ញុំជឿលើព្រះវិញ្ញាណដ៏វិសុទ្ធខ្ញុំជឿលើព្រះសហគមន៍កាតូលិកដ៏វិសុទ្ធនិងសហភាពប្រវីនជនដ៏វិសុទ្ធទាំងឡាយ ខ្ញុំជឿថាមានការលើកលែងទោសមនុស្សឲ្យរួចពីបាបហើយរកកាយមនុស្សនឹងរស់ឡើងវិញព្រមទាំងមានជីវិតរស់នៅអស់កលជានិច្ចផងអាមែនអព្រះបិតាយើងខ្ញុំដែលគង់នៅស្ថានបរមសុខអើយសូមសម្ដែងព្រះបារមីឲ្យមនុស្សលើស្គាល់ព្រះនាមព្រះអង្គសូមឲ្យព្រះរាជព្រះអង្គបានមកដល់សូមឲ្យព្រះហឫទ័យរបស់ព្រះអង្គ បានសម្ដែងនៅលើផែនដីដោយនៅស្ថានបរមសុខដែរសូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសឲ្យយើងខ្ញុំដោយយើងខ្ញុំអត់ទោសឲ្យអរអ្នកដែលបានប្រព្រឹត្តខុសនឹងយើងខ្ញុំសូមគុំបណ្ដោយឲ្យយើងខ្ញុំចេញការនៅបួងឡើយតែសូមរំដោះយើងខ្ញុំឲ្យរួចពីមារកំណើតអាមែនបព្វិតព្រះនាងម៉ារីជាទីគាប់ព្រះហឫទ័យព្រះអម្ចាស់ សូមនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងនៅស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរអោសន្តីម៉ារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនបព្វិតព្រះនាងម៉ារីជាទីគាប់ព្រះហឫទ័យព្រះអម្ចាស់ សូមនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងនៅស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរអោសន្តីម៉ារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនបព្វិតព្រះនាងម៉ារីជាទីគាប់ព្រះហឫទ័យព្រះអម្ចាស់ សូមនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងនៅស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរអោសន្តីម៉ារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនបព្វិតព្រះនាងម៉ារីជាទីគាប់ព្រះហឫទ័យព្រះអម្ចាស់សូមនាងមានអំណរសប្បាយព្រះអង្គគង់នៅតាំងពីដើមរៀងមកហើយជាដរាបតរៀងទៅអាមែនព្រឹត្តិការណ៍នា
đơn đăng rộp băng công lòng mà nè chmô dơ sai đại trời chi nhiệt chú vông bẹp bạc David sợ trời trò mông nụ chmô niêng mà rì chàng khiêm tàng lại xong thoái bà tì ca ní đo bè kri chi ông mê chà hai xong bè niêng ông vô ở bè ông ở dương khiêm miên chất sụp hiệp đang chết đặt luôn chi nịch phòng ở bề bày đa dương nhung đại công nơi xa bờ lâm sọc ấy sông sông đại bề ba lâm ấy ai môn ưu lời xóa bề niêm bề ông sông mai bề ri bề ông ban mục đòi sông mai bề hà tây rộ bọc bề ông ban sông rạch nơi lơ phản đầy đôi nơi xa bờ lâm sọc đài sông rô tiên à hà đại nhược nhung trừ ca nơi thường ngày ni sông ở tố ai nhược nhung đội nhược nhung ở tố ai o nẹ đại ban rập rập khóc nâng nhược nhung sông cung mình đòi oi nhược nhung chen ca là buông lại tai sông rùng đỏ nhược nhung oi ruột bi mìa cổng nạ. Amen bỏ bật bệ niêng mà rì chia tí có bệ hà tây bệ ông mê chà sông ni miên ông no sạp bài bệ ông cung nơi chi mùi niên bệ ông mát có tiên phô đó niêng lơ sạp trái tăng lại hai trung to bờ tiền bồ đọc bè giê xu chìa bọt này hiện đại. Áo sân tây mà rì chìa mê đa bè chìa mê chà sông chui ông bò bè ông oi nhức nhung chìa nẹ bạp nữ bên ấy nữ ní hai nữ bên sạ phong. Amen bò bật bè niên mà rì chìa tì có bè hà tây bè ông chà sông ni miên ông nó sạp bài bè ông cung nơi chìa mùi niềm
ព្រះអង្គបានប្រទានពរដល់នាងនៅស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរអស់សន្តីម៉ារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យញើសខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បព្វត្រេនាងម៉ារីជាទីគាប់ព្រះហឫទ័យព្រះអម្ចាស់សូមនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងនៅស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរអស់សន្តីម៉ារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យញើសខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បព្វត្រេនាងម៉ារីជាទីគាប់ព្រះហឫទ័យព្រះអម្ចាស់សូមនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងនៅស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរអស់សន្តីម៉ារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យញើសខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែន បព្វត្រេនាងម៉ារីជាទីគាប់ព្រះហឫទ័យព្រះអម្ចាស់សូមនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងនៅស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរអស់សន្តីម៉ារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យញើសខ្ញុំជាអ្នកបាប នៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនបព្វត្រេនាងម៉ារីជាទីគាប់ព្រះហឫទ័យព្រះអម្ចាស់សូមនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងនៅស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរអស់សន្តីម៉ារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យញើសខ្ញុំជាអ្នកបាប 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 នៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនសូមកោសរសើរព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធដែលព្រះអង្គគង់នៅតាំងពីដើមរៀងមកហើយជាដរាបតរៀងទៅអាមែនវិញ្ញាណខ្ញុំសូមលើកដំកើងព្រះដ៏រុងរឿងជាលោកាចិន ញោមត្រេកអរអត់អូបាម៉ានឹងការសំរួលនៃចាក់ណៃប្រតិការទី2ព្រះនាងម៉ារីទៅជម្រាបសួរនាងអេលីសាបេតនៅគ្រានោះនាងម៉ារីប្រញាប់ប្រញាល់ធ្វើដំណើរទៅកាន់ភូមិមួយនៅតំបន់ភ្នំក្នុងស្រុកយូដា នាងបានចូលទៅក្នុងផ្ទះលោកសាការីហើយជម្រាបសួរនាងអេលីសាបេត
ពេលនាងអេលីសាបេតឮនាងម៉ារីជម្រាបសួរទារកនៅក្នុងផ្ទៃនាងបំរើឡើងហើយគាត់បានពោពេញដោយព្រះអភិញ្ញាណដ៏ពិសិដ្ឋរួចបន្លឺសំឡេងឡើងថាព្រះជាម្ចាស់បានប្រទានពរដល់នាងលើស្ត្រីនានាហើយព្រះអង្គក៏ប្រទានពរដល់បុត្រនាងដែរជាងខ្ញុំទាំងឡាយសូមថ្វាយព្រឹត្តិការណ៍នេះដល់ព្រះគ្រីស្ទជាអម្ចាស់ ហើយសូមព្រះនាងជួយអង្គវព្រះអង្គឲ្យយើងខ្ញុំចេះដាក់ចិត្តបម្រើបងប្អូនជានិច្ចផងអោព្រះបិតាយើងខ្ញុំដៃគង់នៅស្ថានបរមសុខអើយសូមសម្ដែងព្រះបារមីឲ្យមនុស្សលោកស្គាល់ព្រះនាមព្រះអង្គសូមឲ្យរារៀតព្រះអង្គបានមកដល់សូមឲ្យព្រះហាតៃរបស់ព្រះអង្គ បានសម្ដែងនៅនៅផែនដីដោយនៅស្ថានបរមសុខដែរសូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសឲ្យយើងខ្ញុំដោយយើងខ្ញុំអត់ទោសឲ្យអស់អ្នកដែលបានប្រព្រឹត្តខុសនឹងយើងខ្ញុំសូមកុំបណ្ដោយឲ្យយើងខ្ញុំចាញ់ការល្បួងឡើយតែសូមរំដោះយើងខ្ញុំឲ្យរួចពីវាកុំណាយបបិទ្ធព្រះនាងម៉ារីជាទីគាប់ព្រះហឫទ័យព្រះអង្គម្ចាស់សូមនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងន
niêng Mary chia ti qua pre hà tây pre ông mà cha sông niêng miền ẩm no sa bay pre ông cung nơi chi mùi niêng pre ông ban protein bô đai niêng nơi sạch trây tèng lại hai trung có protein bô đai pre giêsu chia bọt nơi niêng đài a sân tây Mary chia miệt đa pre chi mà cha sông chư ông vô pre ông a dương chim chia nẹp bà nơi pe ai lời ni hai nơi pe snap hong amen bỏ bật pre niêng mari chia ti qua pre hà tây pre ông mà cha sông niêng miên ẩm no sa bay pre ông cung nơi chim mùi niêng pre ông ban protein bô đai niêng nơi sạch trây tèm lại hai trung có protein bô đai pre giêsu chia bọt nơi niêng đài ao sân tây mari chia miệt đa pre chia mà cha sông chư ông vô pre ông ao dương chim chia nhẹ bạc nơi pe ai lời ni hai nơi pe snap hong amen bỏ bật pre niêng mari chia ti qua pre hà tây pre ông mà cha sông niêng miên ẩm no sa bay pre ông cung nơi chim mùi niêng pre ông ban protein bô đai niêng nơi sạch trây tèng lại hai trung có protein bô đai pre giêsu chia bọt nơi niêng đài a sân tây mari chia miệt đa pre chia mà cha sông chư ông vô pre ông ai dương chung chia nẹ bạc nơi pe ai lời mi hai nơi pe snap phong amen bỏ bật pre niêng mari chia ti qua pre hà tây pre ông mà cha sông niêng miên ẩm no sa bay pre ông cung nơi chi mùi niêng pre ông ban protein bô đai niêng nơi sạch trây tèng lại hai trung có protein bô đai pre giêsu chia bọt nơi niêng đài a sân tây mari chia miệt đa pre chia mà cha sông chư ông vô pre ông ai dương chung chia nẹ bạc nơi pe ai lời mi hai nơi pe snap hong amen bỏ bật pre niêng mari chia ti qua pre hà tây pre ông mà cha sông niêng miên ẩm no sa bay pre ông cung nơi chia mùi niêng pre ông ban protein bô đai niêng nơi sạch trây tèng lại hai trung có protein bô đai pre giêsu chia bọt nơi niêng đài a sân tây mari chia miệt đa pre chia mà cha sông chư ông vô pre ông ai dương chung chia nẹ bạc nơi pe ai lời ni hai nơi pe snap hong amen bỏ bật pre niêng mari chia ti qua pre hà tây pre ông mà cha sông niêng miên ẩm no sa bay pre ông cung nơi chi mùi niêng pre ông ban protein bô đai niêng nơi sạch trây tèng lại hai trung có protein bô đai pre giêsu chia bọt nơi niêng đài a sân tây mari chia miệt đa pre chia mà cha sông chư ông vô pre ông ai dương chung chia nẹ bạc nơi pe ai lời ni hai nơi pe snap hong amen bỏ bật pre niêng mari chia ti qua pre hà tây pre ông mà cha sông niêng miên ẩm no sa bay pre ông cung nơi chi mùi niêng pre ông ban protein bô đai niêng nơi sạch trây tèng lại hai trung có protein bô đai pre giêsu chia bọt nơi niêng đài a sân tây mari chia miệt đa pre chia mà cha sông chư ông vô pre ông ai dương chung chi nẹ bạc
ហើយនៅពេលឥឡូវនេះហើយនៅពេលស្នាប់ផងអាមែនបបព្រះនាងម៉ារីជាទីគាប់ព្រះហាទ័យព្រះអង្គម្ចាស់សូមនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងនៅស្ត្រីទាំងឡាយ ហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរអសន្តីម៉ារីជាមាតាព្រះជាម្ចាស់សូមជឿអង្គវរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្នាប់ផងអាមែនបបព្រះនាងម៉ារីជាទីគាប់ព្រះហាទ័យព្រះអង្គម្ចាស់សូមនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងនៅស្ត្រីទាំងឡាយ ហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរអសន្តីម៉ារីជាមាតាព្រះជាម្ចាស់សូមជឿអង្គវរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាបនៅពេលឥឡូវនេះហើយនៅពេលស្នាប់ផងអាមែនសូមកោសសរសើរព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធដែលព្រះអង្គគង់នៅតាំងពីដើមរៀងមកហើយជាដរាបតរៀងទៅអាមែន ព្រះជាអម្ចាស់ថ្ងៃឧត្តមតនមិនមកខ្ញុំរាល់យប់ថ្ងៃជាអ្នកបំរើដ៏ក្រក្រៃទ្រង់រ៉ប្រណីជួយសង្រួមប្រតិការទី3ព្រះយេស៊ូវប្រសូតមកក្នុងលោកយើងនេះ នៅគ្រានោះព្រះចៅអធិរាជរ៉ូម៉ាំងព្រះនាមអូគូសមានព្រះរាជបញ្ជាជំរឿនប្រចំនួនប្រជាជនទាំងអស់ក្នុងចក្រភពរ៉ូម៉ាំងទាំងមូលការជំរឿនប្រជាជនលើកដំបូងនេះបានធ្វើឡើងក្នុងអំឡុងពេលដែលលោកគីរីញូសធ្វើជាទេសាភិបាលនៅស្រុកស៊ីរីអ្នកស្រុកទាំងអស់ត្រូវទៅចុះឈ្មោះក្នុងបញ្ជីតាមស្រុកកំណើតរៀងៗខ្លួន រីឯលោកយូសែបក៏ចេញដំណើរពីភូមិណាសារ៉ែតក្នុងស្រុកកាលីលេឆ្ពោះទៅភូមិបេតលេហែមក្នុងស្រុកយូដាជាភូមិកំណើតរបស់ព្រះបាទដាវីតព្រោះលោកជាព្រះញាតិវង្សនិងព្រះបាទដាវីតលោកទៅចុះឈ្មោះជាមួយនាងម៉ារីជាគូដណ្ដឹងដែលមានផ្ទៃពោះពេលអ្នកទាំងពីរនៅឯភូមិបេតលេហែមនាងម៉ារីគ្រប់ខែហើយ នាងសម្រាប់បានបុត្រមួយជាបុត្រច្បងនាងរំពត់នោះនឹងសម្ពុតរួចដាក់ឲ្យទុំក្នុងស្នុកសត្វត្បិតពុំមានសល់កន្លែងសំណាក់នៅក្នុងផ្ទះសោះជាងខ្ញុំទាំងឡាយសូមថ្វាយព្រឹត្តិការណ៍នេះដល់ព្រះគ្រីស្ទជាអម្ចាស់ហើយសូមព្រះនាងជួយអង្គវរព្រះអង្គឲ្យយើងខ្ញុំចេះបន្ទាបខ្លួនផងអោព្រះបិតាយើងខ្ញុំដែលគង់នៅស្ថានបរមសុខអើយសូមសម្ដែងព្រះបារមី I monolos for the name pre-ong. So my pre-read pre-ong man So my pre-haratay robong pre-ong. Ban some right ne lơ pan day. Do nes tam baroma sok dai. Som rotin aha dai yuk nyom truka nơ tngay ni. Som auto ai yuk nyom. Do yuk nyom auto ai on it. Dai ban ropret cock nung yuk nyom. Som kumban doi ai yuk nyom. Cheng kan a buong lai. តែសូមរំដោះញើសខ្ញុំឲ្យរួចពីមារកំណើតអាមែនបបិត្រព្រះនាងម៉ារីជាទីគាប់ព្រះហឫទ័យព្រះអម្ចាស់សូមនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងនិងស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរអសន្តីម៉ារីជាមាតាព្រះជាម្ចាស់សូមជួយអង្គវរព្រះអង្គឲ្យញើសខ្ញុំជាអ្នកបាប នៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនបបិត្រព្រះនាងម៉ារីជាទីគាប់ព្រះហឫទ័យព្រះអម្ចាស់សូមនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងនិងស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរអសន្តីម៉ារីជាមាតាព្រះជាម្ចាស់សូមជួយអង្គវរព្រះអង្គឲ្យញើសខ្ញុំជាអ្នកបាប នៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនបបិត្រព្រះនាងម៉ារីជាទីគាប់ព្រះហឫទ័យព្រះអម្ចាស់សូមនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងនិងស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរអសន្តីម៉ារីជាមាតាព្រះជាម្ចាស់សូមជួយអង្គវរព្រះអង្គឲ្យញើសខ្ញុំជាអ្នកបាប
បព្វត្តព្រះនាងម៉ារីជាទីគាប់ព្រះហឫទ័យព្រះអម្ចាស់សូមនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងនៅស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរអោសន្តីម៉ារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាប នៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនបព្វត្តព្រះនាងម៉ារីជាទីគាប់ព្រះហឫទ័យព្រះអម្ចាស់សូមនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងនៅស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរអោសន្តីម៉ារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាប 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 នៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនសូមកោតសរសើរព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធដែលព្រះអង្គគង់នៅតាំងពីដើមរៀងមកហើយជាដរាបតរៀងទៅអាមែនអំណរតទៅគុំសម្បៃនោះក្នុងលោកនេះទាំងអស់ តែពួយសរសើរយំដោយស្មោះថាមានកេះឈ្មោះពរវាសនាប្រតិការទី4នាងម៉ារីបីព្រះអរោយេស៊ូវទៅថ្វាយព្រះជាម្ចាស់8ថ្ងៃក្រោយមកដល់ពេលកំណត់ធ្វើពិធីកាន់ស្បែកថ្វាយព្រះអរោគេថ្វាយព្រះនាមថាយេស៊ូវ ជាព្រះនាងដែលទេវទូតបានប្រាប់នាងម៉ារីមុនពេលមានផ្ទៃពោះលុះដល់ពេលកំណត់ដែលលោកយូសែបនិងនាងម៉ារីត្រូវធ្វើពិធីជម្រះកាយឲ្យបានបរិសុទ្ធតាមវិន័យលោកម៉ូសេបានចែងទុកអ្នកទាំងពីរក៏នាំព្រះអរោទៅថ្វាយព្រះអម្ចាស់នៅក្រុងយេរូសាឡឹមត្បិតក្នុងក្រឹត្យវិន័យរបស់ព្រះអម្ចាស់មានចែងទុកមកថា កូនប្រុសច្បងទាំងអស់ត្រូវទុកជាចំណែកថ្វាយព្រះអម្ចាស់អ្នកទាំងពីរថ្វាយយ៉ាញ់បូជាស្របតាមក្រឹត្យវិន័យរបស់ព្រះអម្ចាស់ដែលតម្រូវឲ្យថ្វាយលលោកមួយគូឬព្រាបស្ទៀវពីរជាងខ្ញុំទាំងឡាយសូមថ្វាយព្រឹត្តិការណ៍នេះដល់ព្រះគ្រីស្ទជាអម្ចាស់ហើយសូមព្រះនាងជួយអង្វរព្រះអង្គឲ្យយើងខ្ញុំមានចិត្តបរិសុទ្ធនិង
ក៏រកប្រតិបត្តិតាមជំនឿផងអោព្រះបិតាយើងខ្ញុំដែលគង់នៅស្ថានបរមសុខអើយសូមសម្ដែងព្រះបារមីឲ្យមនុស្សលោកស្គាល់ព្រះនាមព្រះអង្គសូមឲ្យរារៀតព្រះអង្គបានមកដល់សូមឲ្យព្រះហាតៃរបស់ព្រះអង្គ បានសម្ដែងនៅនៅផែនដីដោយនៅស្ថានបរមសុខដែរសូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសឲ្យយើងខ្ញុំដោយយើងខ្ញុំអត់ទោសឲ្យអស់មេដែលបានប្រព្រឹត្តខុសនឹងយើងខ្ញុំសូមកុំបណ្ដោយឲ្យយើងខ្ញុំចាញ់ការល្បួងឡើយតែសូមរំដោះយើងខ្ញុំឲ្យរួចពីងារកំណត់ បបិទ្ធព្រះនាងម៉ារីជាទីគាប់ព្រះហឫទ័យព្រះអង្គម្ចាស់សូមនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងនៅសត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរអស់សន្តិមារីជាមាតាព្រះជាម្ចាស់សូមជួយអង្គវរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាប នៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនបបិទ្ធព្រះនាងម៉ារីជាទីគាប់ព្រះហឫទ័យព្រះអង្គម្ចាស់សូមនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងនៅសត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរអស់សន្តិមារីជាមាតាព្រះជាម្ចាស់សូមជួយអង្គវរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាប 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 នៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនបបិទ្ធព្រះនាងម៉ារីជាទីគាប់ព្រះហឫទ័យព្រះអង្គម្ចាស់សូមនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាង
ព្រះអង្គបានប្រទានពរដល់នាងនៅស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរអសន្តិមារីជាមាតាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាន នៅពេលឥឡូវនេះហើយនៅពេលស្នាក់ផងអាមែនសូមកោសសរព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណដ៏វិសុទ្ធដែលព្រះអង្គគង់នៅតាំងពីដើមរៀងមកហើយជាដរាបតរៀងទៅអាមែនព្រះម្ចាស់មានរឹងលើលែងស្រែងទ្រង់បានសម្រេចការអស្ចារ្យ សំរួរោគញោមដោយមេត្តាព្រះអង្គបជាព្រះវិសុទ្ធប្រតិការទី5នាងម៉ារីនិងលោកយ៉ូសែតរកឃើញព្រះកុមារយេស៊ូវក្នុងព្រះវិហារលុះដល់ពេលព្រះយេស៊ូវមានព្រះជន្មអាយុ12ព្រះវស្សាមាតាបិតាក៏នាំព្រះអង្គឡើងទៅចូលរួមក្នុងពិធីបុណ្យតាមទំនៀមទម្លាប់ លោកពិធីបុណ្យបានចាប់សពគ្រប់ហើយអ្នកទាំងពីរនាំគ្នាវិលត្រឡប់ទៅផ្ទះវិញរីឯព្រះកុមារយេស៊ូវគង់នៅក្រុងយេរូសាឡឹមទៅឡើយតែមាតាបិតាពុំបានដឹងទេគាត់នឹកស្មានថាព្រះកុមារគង់នៅក្នុងចំណោមអស់អ្នកដែលរួមដំណើរជាមួយគ្នាក្រោយពីបានធ្វើដំណើរអស់រយៈពេលមួយថ្ងៃទើបគាត់នាំគ្នាដើររកព្រះកុមារ ក្នុងចំណោមញាតិមិត្តទាំងអស់ប៉ុន្តែរកគុណឃើញសោះគាត់ក៏នាំគ្នាត្រឡប់ទៅក្រុងយេរូសាឡឹមវិញដើម្បីរកព្រះអង្គនៅទីនោះទៀតបីថ្ងៃក្រោយមកមាតាបិតាឃើញព្រះយេស៊ូវក្នុងព្រះវិហារព្រះអង្គគង់នៅកណ្ដាលចំណោមគ្រូអាចារ្យកំពុងតែស្ដាប់គេនិយាយព្រមទាំងសួរសំណួរផ្សេងៗដល់គេផង អរណែដែលស្ដាប់ព្រះគម្ពីរនិកឆ្ងល់ពីព្រះបន្ទូលឆ្លងរបស់ព្រះអង្គប្រកបដោយព្រះប្រាជ្ញាញាណជាងខ្ញុំទាំងឡាយសូមថ្វាយព្រឹត្តិការណ៍នេះដល់ព្រះគ្រីស្ទជាអម្ចាស់ហើយសូមព្រះនាងជួយអង្វរព្រះអង្គឲ្យយើងខ្ញុំស្វែងរកព្រះហឫទ័យស្រឡាញ់របស់ព្រះជាម្ចាស់ផងអរព្រះបិតាយើងខ្ញុំដែលគង់នៅស្ថានបរមសុខអើយសូមសំដែងព្រះបារមី I'm on a low spot, praying for him. So my prayer is for him, my God. So my prayer is for him, my God. Ban some right in the past day. Join us, time, but on the soft night. Some protein, aha, dying, nyom, trucan, lượt ngay ni. Some auto, I nyom, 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 auto, I on it. Die ban, proper cock, nung, nyom, nyom. Some kumban die, I nyom, nyom, chen can, a boom lie. Tai som rum da yeuk nyom oy ruot pi mie komnat amen ba pat pre nieng mari che ti ko pre haratai pre amachan som nei mien ongno sabai pre ang kum nei chi muoy nieng pre ang ma pratien po da nieng na satrei tang lai hai trong ko pratien po da pre yesu che bot nei nieng dai ao santai mari che me da pre che macha som chuoy ong vo pre ang oy yeuk nyom che neak bat នៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនបព្វត្តព្រះនាងម៉ារីជាទីគោព្រះហឫទ័យព្រះអម្ចាស់សូមនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងនៅស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរអសន្តិមារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាប នៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនបព្វត្តព្រះនាងម៉ារីជាទីគោព្រះហឫទ័យព្រះអម្ចាស់សូមនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងនៅស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរអសន្តិមារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាប នៅពេលឥឡូវនេះហើយនៅពេលស្លាប់ផងអាមែនបព្វត្តព្រះនាងម៉ារីជាទីគោព្រះហឫទ័យព្រះអម្ចាស់សូមនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះអង្គបានប្រទានពរដល់នាងនៅស្ត្រីទាំងឡាយហើយទ្រង់ក៏ប្រទានពរដល់ព្រះយេស៊ូវជាបុត្រនៃនាងដែរអសន្តិមារីជាមេដាព្រះជាម្ចាស់សូមជួយអង្វរព្រះអង្គឲ្យយើងខ្ញុំជាអ្នកបាប
នៅពេលឥឡូវនេះហើយនៅពេលស្នាប់ផងអាមែនបព្វិតព្រះនាងម៉ារីជាទីគាប់ព្រះហឫទ័យព្រះអម្ចាស់សូមនាងមានអំណរសប្បាយព្រះអង្គគង់នៅជាមួយនាងព្រះបានប្រទានពរដល់នាងនៅស្ត្រីទាំងឡាយ hai trung co và tiên po đã pray đi su chia bớt này niềng đài ao sang tây mari chia mê đa pray chia mê cha sông chui ông vò pray ông ai nhớ nhung chia nẹ bạp nơi bên ấy nơi ní hai nơi bên là phong amen bọc bật pray niềng mari chia tì co pray hai tay pray ông mê cha sông ni miên ông nó sắp bài pray ông cũng lấy chia mùi niềng pray ông mang pro tiên po đã niềng nơi sắp rơi tàng lại hai trung co bờ tiên po đã pray Jesus chia bớt này niềng đài ao sang tây Mary chia mê đa pray chia mê cha sông chui ông vò pray ông ai nhớ nhung chia nẹ bạp nơi bên ấy nơi ní hai nơi bên là phong amen bờ bật pray niềng Mary chia ti co pray hai tay pray ông mê cha sông niềng miên ông nó sập bài pray ông cũng nơi chia mùi niềng Prang ma protein po da ning da satrai tang lai hai trung ko protein po da pray Jesus chi bot nai ning dai ao san tay mari chi me da pray chi ma cha song chuai ong vo pra ong ai nyuk nyom chi neak bap neu pen ai neu ni hai neu pen slap hong amen bo pat pray ning mari chi ti ko pray hartai pray ong ma cha song ni mien amno sabai pray ong kong nai chi muay ning Prang ma protein po da ning da satrai tang lai hai trung ko protein po da pre Jesus chi bot nai ning dai ao sang tay mari chi me da pre chi ma cha som chuai ong vo pre ong ai nyuk nyom chi neak bap neu pen ai neu ni hai neu pen slap hong amen bo pat pre ning mari chi ti ko pre hartai pre ong ma cha som ni mien amno sabai pre ong kong nai chi muay ning Prang ma protein po da ning da satrai tang lai hai trung ko protein po da pre Jesus chi bot nai ning dai ao sang tay mari chi me da pre chi ma cha song chuai ong vo pre ong ai nyu nyom chi neak bap neu pen ai neu ni hai neu pen slap hong amen bo pat pre ning mari chi ti ko pre ha tay pre ong ma cha song ning mien onno sabai pre ong kong nai chi muay ning Prang ma protein po da ning la satrai tang lai hai trung ko protein po da pre Jesus chi bot nai ning dai ao sang tay mari chi me da pre chi ma cha song chuai ong vo pre ong ai nyu nyom chi neak bap neu pen ai neu ni hai neu pen slap hong amen song ka sa sa pre bai da pre bot tra nang pre vi nyen do vi sot dai pre ong kum neu tang pi dam rieng mok hai chi do rap to rieng te amen Meta karuna nai preong no la prachong rasapong bro bro nai o ne prosong mien chat on no che kau kla nang pre niem pre vaida pre vatra nang pre vi nien do visot amen Sông ca sơ sơ bre niên mà đi Chia tì của bre tây bre chia ông cha Bre ông cũng nơ chia mùi niên Miên đà bre ông cha Sông bre niên chùi ông vô bre chim cha Ôi như nhung tiền ở đây chia nẻ bao Sông ơi dưỡng á thi thân rốt ngay Thôi bè quòm nôm chi mong Bè niềng Maria Bè niềng Maria Maria, Daniel Maria.